OK ចង្ក្រានអគ្គិសនីគឺយើងត្រូវដោតដោយជាមួយនឹងព្រីយើងអត់អាចប្រើជាមួយឡូទេបើប្រើមួយឡូវាឆេះឲ្យលួយអញ្ចឹងចាំបាច់ជាមួយហើយទី2យើងមុននឹងទិញយើងទៅឆែកតើអំពែផ្ទះរបស់យើងគ្រប់គ្រាន់អត់បើអត់គ្រប់គ្រាន់ក៏ប្រើឱកាសដែរអញ្ចឹងហើយជាទូទៅយើងចាប់ពី5 10អំពែឲ្យឡើងទៅបានយើងអាចប្រើបានបាទស្រួល10អំពែចង់ស្ទើរផងព្រោះចង្ក្រានបាយខ្លះវាដាក់ទូទឹកកកទូអីចឹងណាហ្នឹងហើយ ជាងការប្រើប្រាស់ទី1យើងចុចសញ្ញានេះសញ្ញាបើកហ្នឹងយើងដោតដូចហើយយើងចុចទៅយើងបើកណាបាទហើយយើងប្រភេទនេះជាប្រភេទទំនើបយើងដាក់លេខ1ឬក៏លេខ2យើងចុចក៏បានយើង slide ក៏បានយើង slide ក៏បានដែរណាបាទហើយចង្ក្រានមកល្មងនេះគេឲ្យយើងប្រើដល់ maximum ឯងគេឲ្យយើងប្រើតែលេខ8ឯណាអញ្ចឹងបើសិនយើងចង់ភ្លើងតូចបំផុតប្រហែល800តែបើយើងចង់ប្រើភ្លើង5 6 7 ក្តៅឧទាហរណ៍ដូចជាដកគោអីចឹងណាគឺយើងចុចអា warm នេះចុចទៅវាលោតថា6 7ឃើញទេបាទវាបាន3កាំ5 6 7អញ្ចឹងយើងចុចអានេះ800បាទនេះភ្លើងនេះភ្លើង medium យើងចុចនេះ160 180 200 220 240ណាចូលដល់800ភ្លើងធម្មតា ហើយអានេះយើងមើលអានេះ700យើងចេះលេខ7ចុះ2000ឆាប់ភ្លើងឃើញភ្លើងពណ៌ក្រហមណាបាទបើសិនជាឃើញភ្លើងពណ៌ក្រហមអញ្ចឹងហើយយើងអានេះឃើញភ្លើងធំហ៎ចុះបើឆ្នាំងយើងទូចយើងអញ្ចឹងយើងធ្វើម៉េចយើងចុចអាកវលនេះយើងចុចមកបដូរវាមកឆ្នាំងទូចឃើញណា បាទ អញ្ចឹងវាថយពាក់កណ្ដាល ហើយចង្ក្រានខ្លះអត់អាចសេរីឆ្នាំងធំឆ្នាំងតូចទេ បាទ ឆ្នាំងតូចក៏គាត់ត្រូវដាំអាអំបងធំដែរអញ្ចឹងគាត់ខាតភ្លើងណា បាទ បាទហើយវាមានចំណុចពិសេសមួយទៀតហៅ overflow ពេលណាបងបងដាំទឹកចឹងទៅហើយភ្លេចមើលទឹកវាហៀមកលើតាប់ឡូខ្លាំងណាបើជួយនេះមកចង្ក្រាននេះនឹងអលត់ទៅស្វ័យប្រវត្តិកុំឲ្យឆ្លងឆក់បាទហើយយើងមាននាទីមានអីដូចគ្នាធម្មតាគាត់នៅមានប្រព័ន្ធ overflow ណាបាទយើងបិទអាខាងស្ដាំនេះគឺភ្លើងពណ៌ក្រហមគឺឆ្នាំងអីក៏ដាំបានដែរទាំងឆ្នាំង3ឆ្នាំងដែកឆ្នាំងស្អីៗក៏ដាំបានឲ្យតែយើងចង់អាំងចង់អីណាប៉ុន្តែអាំងស្ងួតទៅកុំអាំងសើមអាំងសើមវាហុយវាឆាបហ្នឹងហើយហើយបើខាងឆ្វេងនេះគឺទៀមទាដល់តែយើងមានឆ្នាំងហើយដាក់ទឹកដែរមិនយើងអាចដាំបានបើអត់មានទេដាំអត់បានទេណា បាទ ឥឡូវយើងសាក់បើកឲ្យមើលណែយើងចុចមកយើងចុចលេខ5អីចឹងក៏បានដែរណាអត់មានឆ្នាំងវាដាក់ E 0តែបើយើងមានឆ្នាំងអត់អីទេហើយការប្រើប្រាស់វាឲ្យប្រើទាំងអស់ប៉ុន្តែអត់ឲ្យដល់លេខ9ទេ។